unlucky មានសំណាងដាក់គ្មានសំណាង unlucky ដាក់តែ un មកនេះលោកគ្រូហើយទៅពាក្យទាំងអស់ហ្នឹងដាក់ un ទាំងអស់មែនទេអត់ទេមិនមែនចេះតែដាក់ un បានតែដេះតែដាក់តែពីទៅពីទេណាបងប្អូនណាបាទ How lucky you are អូអ្នកឯងសំណាងណាអូសំណាងមែនទេ You are wealthy now អ្នកឯងគឺធូរធារបានគេម្នាក់ដែលថាអ្នកមានហ្នឹងគាត់និយាយថា I become who I am today ខ្ញុំបានคล้ายទៅជាអ្វីដែលខ្ញុំមានសប្តាហ៍ថ្ងៃនេះ not because of មិនមែនដោយសារតែ being lucky មានសំណាងឬគ្មានសំណាងទេវាចេញមកពីណាឲ្យចោះ it totally comes from my tears sweat and blood តែបងប្អូនគឺភាពមានបានខ្ញុំคล้ายទៅជាអ្វីសប្តាហ៍ថ្ងៃនេះគឺ it totally comes from ពាក្យថា totally ប្រែទាំងស្រុងអញ្ចឹង we comes from វាចេញពី my tears ចេញពីទឹកភ្នែកនៃការឈឺចាប់ចេញពីញើសចេញពីឈាមរបស់ខ្ញុំ totally ទាំងស្រុងអញ្ចឹងបានន័យថាខ្ញុំคล้ายទៅជាអ្វីសប្តាហ៍ថ្ងៃនេះមិនមែនដោយសារតែខ្ញុំសំណាងឬគ្មានសំណាងទេគឺវាចេញពីទឹកភ្នែកចេញពីញើសចេញពីឈាមរបស់ខ្ញុំកុំថាខ្ញុំមានសំណាងគឺខ្ញុំសាងដោយខ្លួនឯងបាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នា Welcome back អូខេស្វាគមន៍សាជាថ្មីម្ដងទៀតមកកាន់មេរៀនភាសាអង់គ្លេសរបស់យើង85ថ្ងៃហើយដល់ថ្ងៃទី237ហើយបងប្អូនហើយយើងមកបន្តរៀនតាក់ទងទៅនៅក្នុងពាក្យថា lucky ពាក្យដែលផ្ដើមដោយ an វាទៅជាបដិសេធវិញស្មើពាក្យ not ណាបាទហើយមុននឹងយើងតមេរៀនខ្ញុំបាទសូមអនុញ្ញាតអរគុណបងប្អូនដែលបានជួយជាសៀវនេះហើយបងប្អូនដែលអត់ទាន់បានជាវបងប្អូនអាចជួយជាវចាត់ទុកថាជា sponsor របស់លោកគ្រូណាហើយបងប្អូនបើចាំ comment ទេអាចឆាតទៅ page ដេករៀនតែម្ដងហើយសម្រាប់បងប្អូនដែលមានសៀវនេះក្នុងដៃហើយគឺចូលទៅក្នុង YouTube គឺមានសៀវពេញមួយក្បាលតែម្ដងណាបងប្អូនចូល YouTube ដេករៀនទៅគឺខ្ញុំធ្វើវីដេអូពេញមួយក្បាលសៀវនេះអញ្ចឹងមកវីដេអូស្មើផងមួយក្បាលផ្ទៀងផ្ទាត់មើលរ៉ែបងប្អូនណាអូខេតោះឥឡូវដើម្បីកុំខាតពេកយើងចូលមកពាក្យដែលផ្ដើមដោយ an ដាក់ an ពីមុខវាទៅជាបដិសេធវិញណាដោយពាក្យថា lucky មានសំណាង unlucky ទៅជាគ្មានសំណាងវិញឃើញទេ lucky សំណាងហើយដល់ពេលគ្មានសំណាងដាក់ unlucky មកមែនទេបងប្អូនបាទអូខេ friendly រស់រាយដល់ពេលដាក់ unfriendly ទៅជាមិនរស់រាយចឹងបងប្អូនដែលអត់មានពេលអាច share ទុកមើលទៅបងប្អូនមិនអត់ប្រយោជន៍ទេណាបាទបងគ្មានសំណាងបានប្រានក៏លយានទៅនោះមានសំណាងបងប្អូនអង់គ្លេសគេថា lucky ចឹងពាក្យថា lucky មានសំណាងដាក់គ្មានសំណាង unlucky ដាក់តែ un មកនេះលោកគ្រូហើយទៅពាក្យទាំងអស់ហ្នឹងដាក់ un ទាំងអស់មែនទេអត់ទេមិនមែនចេះតែដាក់ un បានតែដេះតែដាក់តែពីទៅពីទេណាបងប្អូនណាបាទអូខេចឹងរៀនចំណាំវាទៅពាក្យណាដាក់បានទេអាហ្នឹងទៅតិចទៅណាបងប្អូនបាទអូខេតោះឥឡូវយើងមើលពាក្យនេះ How lucky you are wealthy now ចឹងពាក្យថា how lucky you are គឺជាឧទាហរណ៍មួយគេចង់និយាយថាអូអ្នកឯងសំណាងណាណឃើញគេយើងឃើញគេមានអូអ្នកឯងសំណាងម៉ែមកសំណាង you are wealthy now ពាក្យថា wealthy យើងប្រែថាដែលមានទ្រព្យសម្បត្តិធូរធារមានធនធានណាចឹង you are wealthy now ចុះបើសិនជានាង she is wealthy now ណាប្រែថានាងមានទ្រព្យធនធានធូរធារហើយអញ្ចឹងបានគាត់និយាយថាម៉េចI become who I am today not because of being lucky or unlucky ក៏យ៉ាងនិយាយថា I become who I am today ន័យថាខ្ញុំបានคล้ายទៅជាខ្ញុំថ្ងៃនេះបើយើងអ្នកមានណាខ្ញុំคล้ายទៅជាអ្វីដែលខ្ញុំមានសប្តាហ៍ថ្ងៃនេះ not because of មិនមែនដោយសារតែ being lucky or unlucky មិនមែនដោយសារតែសំណាងឬមិនសំណាងទេហូចចុះអាកន្លែងនេះបងប្អូនហេតុអីបានដាក់ being មកពីពាក្យថា because of បន្ទាប់ពី because of កិរិយាសព្ទចាំបាច់ណាស់ត្រូវតែថែម ing ណាតែបើសិនជា noun យើងមិនបាច់ចាំដាក់ថែម ing ទេអញ្ចឹងពាក្យថា lucky ឬក៏ unlucky ថ្នាក់ពាក្យវាជាគុណនាមបងប្អូនកាលណាបើយកមកប្រើចាំបាច់ណាស់ត្រូវតែយក verb to be មកជួយហើយ verb to be នោះទៀតសោតពីដំបូងឡើយគឺ be អញ្ចេះទេZin be ហូចចាក់អាក្រៀនបានដាក់ being មកបន្ទាប់ពី of ត្រូវថា ing ឧទាហរណ៍អូខេអូខេ because of eating so much យើងមិនអាចនិយាយថា because of eat so much ទេ eat វាជាកិរិយាសព្ទអញ្ចឹង because of eating so too much
I felt sleepy I feel sleepy ខ្ញុំមានអារម្មណ៍ថាងុយគេង I feel sleepy ខ្ញុំមានអារម្មណ៍ថាងុយគេង because of eating too much because of eating so much អញ្ចឹង eat ដូចជា eating អត់អាចនិយាយថា because of eat too much ទេក្បួនវាអញ្ចឹងអញ្ចឹងឡើយនេះក៏ដូចគ្នាដែរយើងមិនអាចនិយាយថា because of be lucky unlucky ទេមកពី be នេះវាត្រូវថែម ing អញ្ចឹងទៅជា being lucky or unlucky តាមមិនតបងប្អូនបាទខ្ញុំសូមប្រែមួយ How lucky you are អូណែឯងសំណាងណាណូអូសំណាងមែនតើបានយើងតថា you are wealthy now ណែឯងគឺធូរធាបានគេម្នាក់ដែលថាអ្នកមានហ្នឹងគាត់និយាយថា I become who I am today ខ្ញុំបានคล้ายទៅជាអ្វីដែលខ្ញុំមានសប្តាហ៍ថ្ងៃនេះ not because of មិនមែនដោយសារតែ being lucky មានសំណាងឬគ្មានសំណាងទេវាចេញមកពីណាឲ្យចោះit totally comes from my tears sweat and blood តែបងប្អូនគឺភាពមានបានខ្ញុំខ្លាយទៅជាអ្វីសប្តាហ៍ថ្ងៃនេះគឺ it totally comes from ពាក្យថា totally ប្រែទាំងស្រុងអញ្ចឹង we comes from វាចេញពី my tears ចេញពីទឹកភ្នែកនៃការឈឺចាប់ចេញពីញើសចេញពីឈាមរបស់ខ្ញុំ totally ទាំងស្រុងអញ្ចឹងបានន័យថាខ្ញុំខ្លាយទៅជាអ្វីសប្តាហ៍ថ្ងៃនេះមិនមែនដោយសារតែខ្ញុំសំណាងឬគ្មានសំណាងទេគឺវាចេញពីទឹកភ្នែកចេញពីញើសចេញពីឈាមរបស់ខ្ញុំកុំថាខ្ញុំមានសំណាងគឺខ្ញុំសាងដោយខ្លួនឯងទេអញ្ចឹងបងប្អូនបាទមកពាក្យមួយទៀតចិត្តល្អអញ្ចឹងពាក្យថាចិត្តល្អ kind ហើយពាក្យថាចិត្តមិនល្អគេហៅថា unkind ឃើញទេបងប្អូនអូនិយាយពីល្អណាស់បងប្អូនអើយពាក្យនេះយកតាណាអស់បងប្អូនបាទចេះយកតាណាអស់អូខេ kind ចិត្តល្អ unkind ព្រោះថាចិត្តមិនល្អណាបងប្អូនណាបាទឧទាហរណ៍ Don't be so unkind to your sister ណាអញ្ចឹងពាក្យថា unkind ថ្ងៃនេះដាក់ពីវិជ្ជាគុណនាមអញ្ចឹង Don't be so unkind to your sister យ៉ាងប្រែថាហើយកុំសូវធ្វើអាក្រក់ដាក់ប្អូនពេកម៉ាហេrồiស្ដីឲ្យប្អូនណាស្ដីឲ្យពួកម៉ាក់ស្អីស្អីក៏ធ្វើបាបវាម៉ែហ៎ Don't be so unkind to your sister នេះបាទហើយប្អូននោះបានគេថាឲ្យនៅមុខចឹងផងអុយយំថែមក៏មានដែរនឹងប្អូនណាបាទកពៅ It's unkind of you to tease about her weight ណា to tease about her weight កន្លែងនេះពីតង់បងប្អូនអធិស្ឋានលុបកន្លែងនេះមួយបាទ It is unkind of you to tease her ណាបាទអូខេបាទតឡើងនេះតិចបងប្អូនអូខេ It's unkind of you អញ្ចឹង phrase វាជា It's unkind of you នេះគឺជា phrase មួយថាវាមិនល្អទេណាចង់និយាយទៅអ្នកឯងវាអត់ល្អទេអញ្ចឹងប្រាប់គេថា It's unkind of you វិញធូបូកអីមក It's unkind of you to tease her about her weight បាទអញ្ចឹងបែរតែម៉េចវាអត់ល្អទេណាវាអត់ល្អទេដែលអ្នកឯងគឺគេហៅថាចំអន់លេងនាងអំពី about her weight បាទអញ្ចឹង her weight នេះគឺថាគីឡូណាបងប្អូនបាទអញ្ចឹងគេថាវាអត់ល្អទេដែលអ្នកឯងចំអន់នាងអំពីគីឡូរបស់នាងណាវាអយុត្តិធម៌វាមិនល្អទេបាទរស់រាយអញ្ចឹងពាក្យតែរស់រាយយើងនិយាយថា friendly ដល់ពេលដាក់ unfriendly ទៅជាមិនរស់រាយវិញណាបងប្អូនអញ្ចឹង friendly រស់រាយ unfriendly មិនរស់រាយអូខេតោះឧទាហរណ៍គេថាម៉េច She is really friendly She is really friendly ប្រែថានាងពិតជារស់រាយរាក់ទាក់ណា She is really friendly អូនាងពិតជារស់រាយរាក់ទាក់ល្អអូខេអាហ្នឹងមួយទៀត First time she was unfriendly to me ចង់និយាយថាខ្ញុំអញ្ចឹងដឹងមិនទេដំបូងឡើយគេឃើញខ្ញុំដូចគ្មានអំណោយទានជាមួយខ្ញុំទេអត់ចូលចិត្តខ្ញុំឡើយគេថាខ្ញុំមុខឌឺមុខកឹងតាមពិតខ្ញុំល្អទេណា First time she was unfriendly to me ដំបូងឡើយនាងអត់មានរស់រាយរាក់ទាក់ដាក់ខ្ញុំទេកុំមករៀនមួយគ្នាប៉ុន្តែដល់ពេលស្គាល់គ្នាបានដឹងថាខ្ញុំល្អអញ្ចឹង But now she is my best friend
Phần đà là nó niên chiều ok chỉ best friend bọc nhau mà chỉ mật chất sẵn bọc nhau chứ còn là dàn mật bọc nhau so unfriendly hay là friendly ok và mau bị mũi ta ta miên sẵn đập thọp và miên sẵn đập thọp ông lấy cái hao ta tidy đọc về đặt untidy không miên sẵn đập thọp anh nhai chui choát bưng ta nặng đấy chẳng tidy miên sẵn đập thọp untidy không miên sẵn đập thọp anh nhai ok và untidy ô thì họ cái thằng ấy your room is neat and tidy chẳng biết thành neat and tidy cứ chịu frame mỗi đại dương bài thá min sẵn đập thân ọc là mơ tơ từ chợ phần nê làm đập làm đòi về tục sập hâu bích xây mơ tơ tục túi tại sạch min sẵn đập thân ọc là chẳng người gì ta your room is neat and tidy ô về tục bọn nè cứ tha miền sẵn đập thân ló cô ở trong kênh vậy nè và chẳng mùi tiết cái thầm ấy this beautiful girl is really untidy at home và cái trang cái thầm ấy this beautiful girl nè say sad mà nè is really untidy at home nộp tia anh nó mà tại bà trên cáo plưng tại bà nộp tia mà nai ôi bà hụt bị bò ra dài vậy chẳng là bốn so this beautiful girl is really untidy at home ok bà chẳng ở con trai bằng bốn để dừng riêng bản năng hay giờ này chụp lên đâu với ô mê điên cài tiết này ở con bằng bốn để bàn chui chiều giờ phải đi hay bằng bốn subscribe chui subscribe channel để điên bảo cô phóng các bạn so bằng con sum cho bye bye